ក្រុមនឹងទៀបទូប្រិមិត្តរទស្សនកជនជាទីក្រុមនឹងជាទីមេត្រីស្វាកមកកានកម្មវិធីកិច្ចសំភារសេដ្ឋកិច្ចរបស់ VTV ដែលលោកអ្នកតែងតែជួបជាមួយនឹងវាគំនិតរយមកពីស្ថាប័នពាក់ព័ន្ធទាំងរដ្ឋនិងឯកជនដែលលោកមានបបពិសោធន៍មកចែកជំរេះជូនតារប្រិមិត្តរទស្សនកជនទៅលើជំនាញវិស័យផ្សេងផ្សេងគ្នាដែលបុកជ្រុំគឺពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងតជុំមួយនៃប្រែសេដ្ឋកិច្ចរបស់កម្ពុជាបច្ចុប្បន្ននេះយើងបានដឹងហើយថាការសិក្សានៅជំនាញវិទ្យាជីវៈក៏កំពុងមានការចាប់អារម្មណ៍ខ្លាំងដែរពីសំណាក់យុវជន យុវជនមួយចំនួនទៀតនៅកម្ពុជាចេញឆ្ងាយពីការសិក្សាជំនាញនេះដោយលោកបានយល់ថាការងារទាំងនេះត្រូវប្រើកម្លាំងឬក៏មានការពីភិយឧបភិឋណៈនិស្សិតបានតិចរៀនបានខ្វူးឯជាដើមប៉ុន្តែនៅថ្ងៃនេះវាគម្រោងរបស់យើងក៏លោកមិនសិហាលោកគឺជានាយកសាលាមួយគឺសាលាបណ្ដុះបណ្ដាលដែលមានឈ្មោះថា IK បតាមដឹងគឺសាលារបស់លោកក៏ត ту បានជួយជឿចារក្នុងការបណ្ដុះបណ្ដាលជំនាញមួយចំនួនជូនទៅដល់យុវជនកម្ពុជាហើយក៏បានផ្ដល់ឱកាសការងារជាច្រើនបណ្ដុះភាពជាអ្នកដឹកនាំជូនទៅដល់យុវជនកម្ពុជាយើងបានយ៉ាងច្រើនផងដែរ យើងចង់ដល់ពំអិតថាតើបេសកកម្មរបស់សាលាបណ្ដុះបណ្ដាលជំនាញបានដំណើរការយ៉ាងណាហើយផ្ដល់ប្រយោជន៍អ្វីខ្លះទៅដល់យុវជនកម្ពុជាដូច្នេះនាងខ្ញុំសូមស្វាគមន៍វត្តមានភ្ញៀវកិត្តិយសតែម្ដងសូមជម្រាបសួរលោកសៃហាសូមអរគុណដែលបានចូលរួមនៅក្នុងកម្មវិធីរបស់នាងខ្ញុំគឺកម្មវិធីកិច្ចសំភារសក្ដិរបស់ VTV ជាដំបូងចង់ឲ្យលោកសៃហារៀបរាប់បន្តិចអំពីប្រវត្តិត្រួសត្រាសនៃសាលាបណ្ដុះបណ្ដាលរបស់លោកថាតើយើងបើកឡើងតាំងពីឆ្នាំណាមានបេសកកម្មបែបណាខ្លះដែរអឺនិយាយពីប្រវត្តិប គោដៅដែលយើងបានបង្កើតនេះយើងបានកើតបានជិត10ឆ្នាំហើយចា៎បាទហើយបេសកកម្មរបស់យើងដែរយើងក comp តែបន្តនេះគឺយើងផ្តោតទៅលើចំនួនរបស់យុវជនចា៎អាយុដែលជាគោដៅរបស់គាត់បាទមូលហេតុដែលបានជីកលោកបានបង្កើតសាលានេះឡើងដោយយុកឃើញអំពីតម្រូវការឬក៏ការឆ្លើយតបនៅស្ថានភាពចាំបាច់បាត់ណាខ្លះនិយាយរឿងយើងគិតថាអាជីពឬក៏ចំនួនមួយនេះវាគឺជាក្តីសង្ឃឹម ការចាប់ដាក់កំណើតដំបងនោះគឺយើងគ្រាន់តែជាជន់សបស្បោម្នាក់តែគ្រាន់តែថាមកបើជីវិតរបស់ឯងឆ្ងាយវាបវាខ្លាំងប៉ុន្តែដើមកំណើតនោះគឺមុនដំបងគឺយើងអត់មានការងារធ្វើទេហើយសាលាមួយដែលនៅទូពូននោះគាត់រើសបុគ្គលិកខាង marketing ហើយយើងក៏បានចូលរួមនៅក្នុងការធ្វើការងារហ្នឹងហើយយើងក៏បានចែកខត្តប័ណ្ណឲ្យគាត់ឲ្យសាលាគាត់អញ្ចឹងទៅក្រោយមកនៅក្នុងសមាជិកសមាជិកាដែលគាត់ចែកខត្តប័ណ្ណហ្នឹងគាត់ គាត់គាត់អឺនៅមានចន្លោះខ្វះខាតនៃគេហៅថាចំណេះដឹងមូលដ្ឋានហ្នឹងការរៀបចំខ្លួនផ្សេងផ្សេងខ្ញុំក៏ចាប់តាមឈរបរៀនគាត់អូហើយក៏ខ្ញុំចាប់តាមឈរបរៀនទៅក៏ចាប់តាមមានមនោចិត្តឯកតាមួយសំឡាញ់ក្នុងភិបជាគ្រូហើយក៏ចាប់តាមខំហងៀនអង់គ្លេសហើយក៏ចាប់តាមបានមកធ្វើការនៅជាគ្រូបង្រៀននៅមណ្ឌលវិការកัวឆ្លងជមអង្ភើជាងហ្នឹងចា៎ក៏ចាប់តាមមានអារម្មណ៍ស្រឡាញ់ហើយក៏ចាប់តាមអន្សំលុយអន្សំកាក់ហ្នឹងទៅអ្វីដែលយើងអាចរកបានយើងរកទៅ ហើយស្រាប់ពេលនៅក្នុងសាលាមួយគាត់ត្រូវចែកសារពីហ៊ុនហើយយើងក៏បានចូលក្នុងពីហ៊ុនហ្នឹងហើយក៏ចាប់បានពីវត្តអ្នកការពីពីការរួមគ្នារហូតមកដល់សប្ដាហ៍ថ្ងៃហ្នឹងបាទចាអឺបាននិយាយថាលោកសិហាបានជួបនឹងបបិសោតមួយគឺឃើញអំពីការខ្វះចន្លោះរបស់យុវជនយើងទៅលើកិច្ចការងារអឺថាតើកັບបង្ការបង្ការសាលាបណ្ដុះបណ្ដាលនៅពេលបច្ចុប្បន្ននេះលោកបានផ្ដល់ការបណ្ដុះបណ្ដាលទៅដល់យុវជនយើងប្រហែលជាប្រហែលរយឬប្រហែលប៉ុនអ្នកដែរហើយបើគិតពី ជាង10ឆ្នាំនេះមកប ਹਾ យមិនតិចជាង20ម៉ឺននេះ20ម៉ឺននេះដើរសំបានការបន្តបានបានបានដោយសារយើងប្រោះប្រដាជាចំណីងខ្ឡៃផងហើយនឹងជាចំណីងវែងផងប៉ុន្តែជានៅក្នុងមួយខែយើងអាចប្រោះប្រដាចម្រេចខ្ឡៃនោះបានរហូតដល់3ទៅ400នេះអូច្រើនគួរសមដែរចង់ឲ្យលោកសីហាបញ្ជាក់បន្តិចលោកសីហាបានសង្កត់ធនថាយើងមានចំណីងវែងមានចំណីងខ្ឡៃតើចំណីងវែងចំណីងខ្ឡៃដែលលោកសីហាបានលើកឡើងនេះវាបដិស័ទសំខាន់ទៅលើចំណីងបែបមួយខ្លះហើយចំណីងណាដែលយើងរៀនរយៈពេល រយៈយាយអំពីចំណៀងរយៈពេលវែងមុនគឺយើងបានទទួលច្បាប់ពីក្រសួងកាងារដែលផ្ដោតទៅលើវិទ្យាជីវៈទៅលើសន្តិសុខដែលយើងមានរៀនទៅលើអក្សរសាស្ត្រមេកានិចព្រមទាំងអង់គ្លេសគ្រប់គ្រងកាងារប្រតិកម្មរដ្ឋបាលទូទៅដូចដូចដូចនៅគ្រឹះស្ថានផ្សេងផ្សេងដែរតែនិយាយពីចំណៀងខ្លីនោះគឺដោយសារគេអាចថាចំណេះដឹងរបស់យើងផ្ដល់ឬក៏ថាការយល់ឃើញរបស់យើងដែលខ្ញុំបានបង្កើតជាធុរកិច្ច ការប yeah. ្របប្រតាមមួយដែលស្មើនឹងពេលពីរសប្តាហ៍ទេដែលគាត់បងលុយហ្នឹងគឺចំនួនតិចទេបាទតិចទេនិយាយទៅ5 60000ទេតិចតិចប៉ុន្តែខ្ញុំបង្រៀនគាត់បែងចែកចេញជាជាជាពីរសប្តាហ៍សប្តាហ៍ទី1គឺយើងបង្រៀនគាត់អំពីទ្រឹស្ដីចំនួនហើយនឹងពាណិជ្ជកម្មហើយនឹងវិធីសាស្ត្រក្នុងការធ្វើឲ្យខ្លួនគាត់ហ្នឹងយល់ថាតើគាត់គួរតើនោះបែបណានៅក្នុង សង្គមជោគជ័យបែបនេះគេនិយាយថាជា soft skill ប oh, ាទអូច oh, <laughs> ា៎បន្តែជាជាការអនុវត្តផ្ទាល់គឺយើងមានការចលាយទាំងអស់ជាង10ក្នុងមួយយើងអាចដាក់មនុស្សបានដែលកត់ចូលហាត់ការងារនោះបាន3នាក់ទៅ4នាក់អញ្ចឹងក្នុងមួយម៉ោងនោះគឺយើងអាចផលិតបានរហូតដល់ចូលប្រហែលជា300នាក់ចា៎នៅក្នុងសាលាបណ្ដុះបណ្ដាលរបស់លោកមានប្រមាណសាខាដែរទៅមើលទៅដូចជាមានសិស្សអាចចូលរៀនបានច្រើនរយនាក់ក្នុងមួយពេលហ្នឹង យេតើខ្ញុំមានអាគារតែ4 level ទេចាបាទប៉ុន្តែដោយសារយើងមានកម្មវិធីវិលជុំបាទចានៅក្នុងនោះគឺមានបុគ្គលិកជាគ្រូបណ្ដុះបណ្ដាលនឹងប្រមាណអ្នកដែរហើយគាត់បានចែករំលែកការពិភាក្សាបែបហ្នឹងគាត់ហើយពួកគាត់ភ្ញាក់ចរាន់ចាញ់ពីប្រភពនៃសាលាហ្នឹងផ្ទាល់តែម្ដងឬក៏យ៉ាងណាការចាប់ដ ᱟ មហ្នឹងគឺពួកគាត់គឺជាកូនសិស្សខ្ញុំទេចាប៉ុន្តែដោយសារយើងបានបង្រៀនទៅ ហើយយើងយកកញ្ចក់ថវិកាមួយចំនួនជាកញ្ចក់ថវិកាដើម្បីឲ្យពូកាត់បានទទួលយកវិញហើយគាត់ក៏មានអារម្មណ៍ដូចយើងដែរដែលគាត់ឆ្លាញ់ក្នុងវិទ្យាសាស្ត្របែបនេះមក អញ្ចឹងគាត់ក៏រួមដំណើរជាមួយយើងហើយក៏មានលោកគ្រូអ្នកគ្រូនៅនៅកក្រៅក៏គាត់បានមកចូលរួមជាមួយយើងដែរនិយាយអំពីគ្រូមានប្រហែលជាជាង30នាក់នៅក្នុងសាលារបស់យើងបាទអូបាទនេះថាលោកសិស្សហាមិនមែនត្រឹមតែផ្ដាល់ចំណេះដឹងតដល់យុវជនទេតែថែមទាំងផ្ដាល់ឱកាសការងារបន្ថែមទៀតនិយាយតែផ្ទល់នៅក្នុងសាលាផ្ទល់គឺមានប្រហែលជា30នាក់ដែរបាទបាទថាតើយុវជនដែលភាគច្រើនមកទទួលការបណ្ដុះបណ្ដាលនៅសាលារបស់លោកពួកគាត់ជាយុវជននៅក្នុងរីតិនិភ្និភ្នំពេញឬក៏គាត់មកពី ទ <mí> ា <mí yelled> ំងខេតទាំងរាជធានីទាំងខេតទាំងរាជធានីមើលទៅពួកគាត់ភូមិច្រើនអ្នកដែលរៀនបានកម្រិតប៉ុណ្ណាដែរដែលគាត់មកទទួលការបណ្ដុះបណ្ដាលជំនាញថ្មីឬក៏ជំនាញវិញដែលលោកសុខាបានលើកឡើងនេះនិយាយអំពីជំនាញវិញពួកគាត់ចាប់ថ្នាក់មូលដ្ឋានកម្រិតទី12ទី12ហើយចា៎ហើយជំនាញថ្មីហ្នឹងគឺមានចូលគ្នាតែម្ដងស្បែកបងប្អូនកម្មការនីកាត់ដេនក៏មានមកដែរអូចា៎ចា៎ យើងបានបដអប្រយោជន៍អ្វីខ្លះសម្រាប់ពួកគាត់ដែលសិក្សាចំនួនខ្ពិតក្នុងវិស័យនេះហើយដោយដោយដោយយើងអាទិត្យទី1ហ្នឹងគឺយើងបង្រៀនគាត់ថាតើគួរតែដោយយើងនៅកម្រិតមួយយ៉ាងទៀបចឹងតែយើងគួរតែរៀនអ្វីដែលជាចំណេះដងមូលដ្ឋានរបស់យើងគេហៅថាអាចថា soft skill ក៏បានយើងអាចហៅថាពាក្យបច្ចេកទេសមួយគេហៅថា inspirational mindset ក៏បានហើយមួយទៀតគឺយើងបង្រៀនគាត់អំពីដែលហៅថាការគ្រប់គ្រងទីភាសាហរញ្ញវត្ថុរបស់ខ្លួនគាត់នៅក្នុងតង្វាន់របស់គាត់គាត់ຮູ້នៅក្នុង ហើយចាប់ដើមឲ្យគាត់គិតអំពីរបបមុនពាណិជ្ជកម្មហៅនឹងការងារហើយនឹងការអនុវត្តផ្ដាល់ចា៎ហើយនៅអតីតទី2ទៀតគឺយើងឲ្យគាត់ចូលទៅក្នុងអនុវត្តការចល័យមកប៉ុន្តែទន្ទឹមអនុវត្តការចល័យនឹងក៏យើងមានទទួលសម្រាប់អ្នកដែលចង់អឺដែលគាត់រៀនរដ្ឋបាល marketing ឬគ្រប់គ្រងផ្សេងផ្សេងប៉ុន្តែគាត់អាចមានអនុអនុបានគាត់រៀនទៅទឹកស្ដីទេគាត់អាចដើមមានមកចូលទៅការចល័យមើលឯកសារជាក់ស្ដែងការអនុវត្តជាក់ស្ដែងទេ អញ oh, nope. nope. <to sound> like no. sure. ្ចឹងយើងមានតតួលការប្រដស្សប្រដាលបែបនេះទៀតអូសម្រាប់ពួកគាត់ដែលបានសិក្សាហើយបាននិយាយអំពីលទ្ធផលបន្ទាប់ពីបានសិក្សានៅសាលាប្រដស្សប្រដាល IK ให้ពួកគាត់បានតតួលលទ្ធផលបែបណាដែរកន្លងមកគាត់បានការងារបែបម៉េចឬគាត់បានคลายភលឬក៏អភិវឌ្ឍខ្លួនបែបណាយើងគន្លៃនេះបើយើងនិយាយថាយើងល្អវាហាក់បីដូចជាយើងជំនួសបាទប្រមល់ខាងពេកបាទប្រមល់ខាងពេកជាទូទៅគឺគាត់បានបញ្ចប់ គាត់បាននិយាយថាល្អអ្វីដែលដែលយើងបានផ្ដោតឲ្យគាត់រយៈពេលខ្លីរយៈពេលវែងហ្នឹងចា៎ហើយគាត់ក៏ចាប់បានបន្តបេក្ខកម្មរបស់គាត់នៅក្នុងឆាកជីវិតរបស់គាត់បន្តទៀតចា៎បាទអឺវាខុសគ្នាបែបមួយដែលលោកសិហាពីព្រោះថាយើងឃើញបានយុវជនយើងភាកច្រើនណានៅពេលដែលគាត់បញ្ចប់ឋានៈអឺឧត្តមបាក់ដប់និយាយថាបាក់ដប់មកឈរជាសាធិទុតិយៈភូមិគឺគាត់តែងភាកច្រើនគាត់ ត <ty> ន <ar -Calais> ្ត <tries> ឹងឬក៏គាត់សាវាស្រទិញនៅក្នុងការរៀនបន្តនៅតាមឧត្តមឬក៏អាយយថារៀននៅមហាវិទ្យាល័យចាប់យកជំនាញវេងឬជាអាកោនធីងទូរីសឹមមេនេជម៉ិនឬក៏យីទៅមហាវិជ្ជាជាតិ10នៅក្នុងប្រទេសកម្ពុជាដែលយើងបានឃើញមានការព្និយោគច្រើនតើវាខុសគ្នាបែបណាដែលយុវជននៅចំនួនគាត់រៀនបានត្រឹមថ្នាក់ដូចពីហើយគាត់បែរទៅរៀនជំនាញជំនាញ klei ៗវិញនោះការងារបែបណាដែរខុសគ្នា អើនិយាយអំពីបេសកកម្មបន្តលើចំណេះដឹងរបស់គាត់ហ្នឹងបើយើងនិយាយឲចំវារហ ocal ိုင်းចំមកឃើញពីព្រោះអត់មានកំណត់សັດឆានາມາດឯកភាពជាធ្នាក់ចិត្តណាដែលថាតម្រូវឲ្យអ្នកនេះរៀនចេះតម្រូវអ្នករุ่นរៀនចេះហើយគឺពួកគាត់មានផ្សេងៗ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 ប៉ុន្តែបើយើងនិយាយជារួមដែលជាទស្សនៈបស់ខ្ញុំទេគឺការរៀនអាស្រ័យទៅលើជីវភាពអញ្ចឹងគាត់ ត nang... ្រូវរៀនមុខវិជ្ជាមួយណាដែលផ្ដល់កម្រិតជីវភាពរបស់គាត់ឲ្យត្រឹមត្រូវជាវៀងការរៀនមួយសព្វឲ្យខ្លួនគាត់ក៏បានគិត lain នេះដែរគាត់មិនចង់ការរៀនរបស់គាត់នឹងធ្វើឲ្យមានការចិញ្ចាប់ដល់ពុកម្ដាយធ្វើឲ្យពុកម្ដាយលំបាកហើយក៏មិនចង់ធ្វើឲ្យពុកម្ដាយនេះគាត់ហត់នឿយគាត់នឿយដោយថាឥឡូវពុកម្ដាយគាត់ធ្លាប់មានអាហារ3ពេលមួយពេលមានពីរមុខពេលទៅឈឺទៅប៉ែត ត trips... <tôi có dạy> ែក៏មិនកត់ក៏មិនចង់ឲ្យពុកម្ដាយនឹងតាំងពី3ពេលធ្លាក់ដល់2ពេលមកពេលបាទហើយឈឺមិនទៅប៉ែតបាយចកខ្សល់ក៏អត់ចង់ទេអញ្ចឹងការរៀនដែលត្រឹមត្រូវហើយជាទស្សនៈរបស់ខ្ញុំទេគឺការរៀននៅសកាត់គុណទៅលើកម្រិតជីវភាពរបស់ខ្លួនហើយការរៀនអីក៏ល្អដែរឲ្យតែយើងមានចំណ ieg ច្បាស់ឡោះយើងអាចអាចបកបកមុខល្បងការងារបានទាំងអស់មួយទៀតគេហៅថាការរៀនបែបវ័យឆ្លាតចាបាទការរៀនបែបវ័យឆ្លាតនេះគេអាស្រ័យទៅលើ ទីភាសាផ្ទល់នៅក្នុងតំបន់បាទអញ្ចឹងអ வை អ வை ហៅក៏ទីភាសាផ្ទល់ក្នុងតំបន់ខ្ញុំឆ្លៀតក្នុងឱកាសនេះខ្ញុំខ្ញុំបកស្រាយនេះតិចគឺជារៀនទៅទៅគប់កម្មការងារនៅក្នុងតំបន់របស់គាត់នោះនៅហ្មងប៉ុន្តែប្អូនខ្លះវិញគាត់សម្រេចនិយាយថាថារៀនទីភាសាផ្សងព្រេងចាបាទខុសគ្នាបែបមិនចង់ឲ្យ ਲੋ កការទីភាសាផ្សងព្រេងឥឡូវខ្ញុំឧទាហរណ៍មួយគាត់បានលើមិត្តភក្តិរបស់គាត់ថាឬក៏គ្រូឬក៏រៀនច្បងរបស់គាត់ថាអូឥឡូវរៀនផ្នែក កចចយើងមកចេញឈ្មោះថាយើងចេញឈ្មោះថាវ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 ាយប្រហារឲ្យទាញបាទថាកចចអញ្ចឹងរៀនចប់ទៅណារយៈពេល4ឆ្នាំហើយយើងទៅស្ម័គ្រចិត្តធ្វើការងារ Valentine 2ឆ្នាំអីទៅអញ្ចឹងសរុបដល់6ឆ្នាំបើយើងចង់តអនុបដិបត្តិបណ្ឌិតទៅក៏បានដែរអញ្ចឹងយើងចេញមកឱកាសការងារវាមិនអត់ទេបាទវាមិនអត់ទេដឹងតែមានច្បាស់ដឹងតែមានអញ្ចឹងអានឹងអានឹងគាត់រំពឹងអញ្ចឹងគាត់ទៅរៀនអញ្ចឹងគាត់ប៉ុន្តែ គាត់បានលើគេនិយាយលើគេប្រាប់លើត្រូវដើរហ្នឹងបន្តែការដើរហ្នឹងគឺលើខ្លួនឯងអញ្ចឹងនិយាយឈ្មោះថាការរៀនគឺការរៀនសងប្រេងចាចាបាទរំពឹងទៅមុខតែការរៀនមួយទៀតគេហៅថាការរៀនច្បាស់លាស់លើជំនាញវិទ្យាជីវៈទីភាសាចម្បងអាហ្នឹងខុសគ្នាវិញអាហ្នឹងមានន័យអញ្ចឹងឥឡូវយកថាគាត់នៅក្នុងភូមិខមួយចុះបាទអឺទីភាសាហេរ៉ាញ់វาทៈរបស់គាត់ហ្នឹងទៅលើជំនាញឯកទេសអញ្ចឹង អញ្ចឹងគាត់ទៅរៀនបែបហ្នឹងទៅអញ្ចឹងរយៈពេលដែលប៉ឹងទៅរៀនទៅដើម្បីមករងទៅលឺធុរកិច្ចការងារមួយហ្នឹងអាហ្នឹងគេថាការងារតម្បន់ឧទាហរណ៍ឥឡូវខ្ញុំនិយាយចេះពីដើមមកមានពាកបុរាណមួយបន្តែយើងមិនតែサផតគ្រប់គ្រងអាចគំទស្សនៈទាំងអស់ឯងមានពាកបុរាណមួយដែលដែលចាស់ចាស់ច្រើននិយាយថាបើអរហែងអាពាកពាកក្រៀមតិចណាបើអរចង់ធ្វើតកែឲ្យធ្វើកញ្ចាស់គេសិនអញ្ចឹងឥឡូវយើងមើលយើងយើងទាញពាកហ្នឹងមកមកគិតតិច គាត់ហើយកូនគាត់ទៅបំរើនៅតកទៀវចិនបាទចាត្រូវទ្រង់ចិនជើស្ដីយ៉ាងម៉េចក៏បានបន្តែគាត់ចេះលួចតម្រេះរយៈពេលក្រោយមកគាត់អាចបើកហាងទៀវមួយក្នុងភូមិឃុំរបស់គាត់បាទមួយទៀតដូចជាគាត់សំឡងមើលថាបបបានធ្វើជាងមីសល្អបាទជាងមីសល្អហ្នឹងបាទចេះលក់មីសចេះអីអញ្ចឹងសណាមមានគេគិតអញ្ចឹងតាមបង្ខៅនៅក្នុងជំនាន់ដើមអញ្ចឹងអញ្ចឹងគេសុកចិត្តទៅលក់ឆែ ដ well, <tôi werka> <Manchesterans> ah, <that> ើម្បីយកលុយខ្លះជាតលាំងតលាំងជាមាសអញ្ចឹងយកតែឲ្យជាងមាសដើម្បីបានផ្សាយកូនហើយកូនទៅរៀនអញ្ចឹងទៅថាជួយធ្វើមាសគេទៀតចារយៈពេល1ឆ្នាំ2ឆ្នាំអីអញ្ចឹងទៅបើបានបាយមួយពេលបានអីថាជួយធ្វើគ្រឿងឲ្យគេទៀតក្រោយមក2ឆ្នាំមកគាត់ទៀតគាត់អាចទៅប្រកបមុខល្បងរបស់គាត់អញ្ចឹងទៅមិនធ្វើតែជាងមាសឲ្យជាងឡានជាងអីប៉ុន្តែមិនមែនថាឲ្យខ្ញុំតអស់គ្នាតែខ្ញុំនិយាយនេះគឺ support ទៅលើទស្សនៈមួយនឹងទេអានេះគេហៅថាចំណាយគ្រប់គ្រងទីសាធនបណ្ឌប៉ុន្តែ អវ័យដែលខ្ញុំចង់ស Suppor តលើឲ្យយុវជនងៀកមើលបាទងៀកមើលទៅលើទីផ្សារតំបន់របស់ខ្លួនឯងឲ្យបានច្បាស់មកយើងនិយាយឲ្យរឿងឆ្ងាយបន្តិចយើងពិចារណាអាចទេវិញយុវជនណាក៏ដោយយុវជនណាដែរឆ្លាញ់ឪពុកម្ដាយឆ្លាញ់សក្ក ph ុំ ph ុំកំណើតណឹកណឹកហាពេលដើរមកគឺណឹកខ្លាំងណាស់ ហើយក៏មានក្តីបំណងមួយថាខ្លួនឯងនិងខ្ល้ายខ្លួនទៅជាបញ្ញវន្តជាអសេរយជនឆ្នើមមួយនៅក្នុងភូមិឃុំរបស់ខ្លួនតែបកកើតមុខលំដាប់នឹងជួយទៅដល់សហគមន៍ជួយទៅដល់ពលរដ្ឋខ្លួនឯងហ្នឹងអញ្ចឹងកាលនេះនេះហើយដែលដែលដែលយើងបានគិតហើយអញ្ចឹងគួរតែរៀនហើយទៅគ្រប់គ្រង GDP នៅក្នុងតំបន់របស់យើងចាបើមិនតែយើងមិននិយាយឲ្យទៅជាវណ្ណៈហិរញ្ញវត្ថុទេតែយើងយកមកមើលមែនតើថាឥឡូវយុវជនឡើងមករៀននៅទីក្រុងភ្នំពេញឧទាហរណ៍ថាមកលៀនអ្នកចា មួយលានចុះឧទាហរណ៍ណាព្រោះច្រើនយុវជនច្រើន꽌ចាយលុយនៅទីក្រុងភ្នំពេញ100ដុល្លារជាមួយនឹងការចំណាយសក់គប់មិនថាសក់បាយយ៉ាងគាត់ចំណាយទាំងចំណាយទៅឈ្មោះទឹកឈ្មោះតូចឈ្មោះធំអីណាគាត់តែគាត់ទិញបរិទ្ធភាពរបស់គេណាការប្រើប្រាស់ការរស់នៅនោះចាអញ្ចឹងបើយើងគិតទៅថា1លានញាក់អញ្ចឹងគាត់ត្រូវដែលទីផ្សារហរញ្ញវត្ថុដែលលុយមកទីក្រុងភ្នំពេញនឹង100លៀន100លៀនដុល្លារក្នុងមួយខែចាអញ្ចឹងកាលនេះបើសិនជាយុវជនគាត់អស់គាត់ងាកយក ខ្ញុំបន្តត្រូវដើរតាមផ្លូវហ្នឹងអញ្ចឹងខ្ញុំគូតែបង្កើតសេដ្ឋកិច្ចនៅភូមិឃុំខ្ញុំដែរអញ្ចឹងគាត់ត្រូវយកមើលគាត់គាត់ទៅមើលភូមិឃុំមកគាត់ត្រូវអ வை ដែលជាតម្រូវការរបស់កុមារកុមារបាទកុមារតូចៗកុមារធំយុវជនបងប្អូនឋានៈកណ្ដាលបងប្អូនចាស់ចរិយាលោកតាលោកយាយហ្នឹងតែគាត់ត្រូវការអីគាត់ត្រូវការអីគាត់ តាក់ពាន់ទៅលើវិស័យអីចឹងយើងរៀនលើអាហ្នឹងហើយយើងបង្កើតជាគ្រឹះស្ថានតូចគ្រឹះស្ថានធំបាទឬបង្កើតជាអាជីវកម្មខ្នាតតូចខ្នាតធំនៅទីនោះហើយយើងចាប់ដើមបផលិតការងារនៅទីនោះតែម្ដងចា៎បាទអានេះហ ਾਇ គឺជាឧត្តមឧត្តមភាពដែលដែលដែលយុគចឹងគូគិតហ ਾਇ ក៏ជាបេសកកម្មរបស់ខ្ញុំដែលខ្ញុំ ត <pyat> ែខ្ញុំខំប្រឹងព្យាយាមបើយល់ចាជាចុងក្រោយពាក់ព័ន្ធជាមួយនឹងបេសកកម្មនៃលោកសិហាបានលើកឡើងសម្រាប់សាលាបណ្ដុះបណ្ដាល IK ផ្ទាល់ថាតើរយៈពេល3 4 5ឆ្នាំទៅមុខទៀតជាចក្ខុវិស័យជាកູ່បំពេញធម៌មពផត់នោះនៅតែបន្តបដល់វេបណ្ណបណ្ដាលទៅដល់យុវជនតដែរឬក៏មានការប្រែប្រួលវិញសម្រាប់ខ្ញុំខ្ញុំបោះចាស់បោះបងហ្នឹងខ្ញុំបោះបងយូរហើយពីព្រោះផ្លូវដើរមួយនេះពិបាកខ្លាំងណាស់បាទដោយសារការដែលយើងបង្រៀនយុវជន យ <rond> mm. mm. ើងបង្រៀន10យើងបានផលតែមួយឯងអានេះយើងនិយាយជាក់ស្ដែងហ្មងតែបើយើងបានខុសមួយប្រព្រឹត្តខុសនៅទង្វើណាមួយដែលធ្វើឲ្យគាត់មិនពេញចិត្តគាត់និយាយទៅអាចលន់ដល់1000នេះបាទអញ្ចឹងវាផលលំបាកពេកខ្លះមានអារម្មណ៍បាក់ទឹកចិត្តមិនចង់បន្តប៉ុន្តែវាជាក្តីប្រាថ្នាជាក្តីស្រឡាញ់ហើយក៏យើងគិតថាមានតែកិច្ចការមួយនេះទេដែលអាចសម្រាប់ណាក្តីស្រឡាញ់របស់យើងដែលយើងចង់ជួយលើយុវជនខ្ញុំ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 មិនបោះបង់ទេប៉ុន្តែគ្រាន់តែគួរដៅទៅមុខទៅគឺខ្ញុំ ចង់មានយុវជនឆ្នាំឆ្នាំបន្ថែមពៀតនឹងសាស្ត្រាចារ្យមណ្ឌលផ្សេងផ្សេងដើម្បីគាត់ចូលរួមមកជួយខ្ញុំសហការជាមួយគ្នាក្នុងពីបែបណាមួយក៏បានដែរតែខ្ញុំចង់យុវជនតែចូលមករៀន10អ្នកកណ្ដោយ20អ្នកកណ្ដោយ100អ្នកកណ្ដោយតែចង់ឲ្យគាត់ខ្លាចខ្លួនទៅជាសកម្មចា៎បាទហើយមិនមែនថាយើងនិយាយទៅនេះយើងថាឲ្យគាត់ត្រូវបង់លុយសាលាយូរទេពីព្រោះកម្រិតការរៀនសាលាខ្ញុំធូរថ្លៃទេធូរមែនតា បាទបន្តែគាត់បានទទួលនៅជំនាញជំនាញបတ်បានបាទដោយសារខ្ញុំបានរៀបបំពុទ្ធទាំងទฤษฎីទាំងអនុវត្តហើយនៅក្រៅចំណុចអាផ្នែកនេះគឺខ្ញុំមានបំពុទ្ធជាច្រើនហើយសម្បីគាត់បង្ហាញសមត្ថភាពមានតំសាលដាក់បានដល់100អ្នកហើយយកមានស្កេតយោឲ្យគាត់ឡើងឈរនិយាយអំពី GDP សេដ្ឋកិច្ចហរញ្ញវត្ថុនៅក្នុងតំបន់របស់គាត់ហើយខ្ញុំបង្កើតជាគេហៅថាកម្មសិក្សារងចាក់មួយដោយសារខ្ញុំមានតំណែងជាមួយនឹងក្រៅប្រទេស ដៃគូសហការហ្នឹងខ្ញុំចង់នំនិស្សិតរបស់ខ្ញុំហ្នឹងទៅមើលនៃការផលិតផ្ទ័ររបស់រោងចក្រហើយឲ្យស្រອບទៅនឹងចំណ يين ជីវៈដែលគាត់រៀនហើយតើគាត់អាចអឺបង្កើតជា supply មួយដែលនៅក្នុងភូមិឃុំរបស់គាត់ហើយយកផលិតផលមកហើយគាត់ជាអ្នកគ្រប់គ្រងជំនាញរោងគឺកូដៅគឺយើងអឺទី1គឺយើងឲ្យគាត់ទៅសហការហ្នឹងទី2ណែនាំចូលទី2គឺយើងគិតអំពី GDP នៅក្នុងភូមិឃុំរបស់គាត់ហ្នឹងតើគាត់អាចនំចេញអីទៅបាន បាទៗអញ្ចឹងយើងនឹងរកទីផ្សារដើម្បីនាំចេញទៀតប៉ុន្តែតੂបបីជិះពេកស្កាមីរយៈពេលខ្លីវិញគេដោះខ្ញុំទៅតែប្រឹងប្រែងតែម្ដងពីពួកស្ក្តីខ្លាំង អកលលោកសិហាសម្រាប់ការចែករំលែកទៅលើប្រធានប័ត្រសំខាន់នៅថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍នៃការរៀនជំនាញនិងការផ្ដោតជូនពីសំណាក់សាលាបដិបត្តិអាយខេផ្ទាល់ដែលមានលោកសិហាជានាយកសាលាអ្វីដែលយើងអាចធ្វើបានគឺផ្ដាំចែងពីការឆ្លឡាញពោលថាការធ្វើការងារជាមួយមនុស្សការធ្វើការងារជាមួយយុវជនមិនមែនជារឿងងាយស្រួលទេប៉ុន្តែនេះសារតែផ្ដោតទៅលើចក្ខុវិស័យពិតប្រាកដការឆ្លឡាញសហគមន៍ការឆ្លឡាញព្រតិចិត្តពិតប្រាកដគឺទៅព្ទធ្វើឲ្យលោកសិហារួមជាមួយនឹងបុគ្គលិករបស់សាលាបាន រយៈពេលពេល70ឆ្នាំអ្វីដែលយើងចង់បន្ថែមទៅលើប្រធានបတ်ថ្ងៃនេះគឺការជំរុញលើទៅចិត្តតដល់យុវជនរបស់ខ្លួនឯងយុវជនរបស់កម្ពុជាផ្ទាល់ធ្វើយ៉ាងណាកុំបោះបង់ចោលការសិក្សាមិនថាតែបងប្អូនរៀនតាមចំណេះដឹងទូទៅនៅក្នុងកម្រិតណាទេប៉ុន្តែសំខាន់គឺយើងត្រូវឈានឆ្ពោះរកជំនាញឬក៏ការងារមួយពិតប្រាកដតាមរយៈការបណ្ដុះបណ្ដាលនិងការរៀនសូត្រជាប្រចាំបន្ថែមទៀតពីព្រោះថាការរៀនសូត្រគឺមិនមែនបចប់ត្រឹមអាយុប៉ុន្មានដែលបានកំណត់ឬក៏ត្រឹមឋានៈទីធម្មតាទេសំខាន់ថាតើបង ចំណិនខ្លួនឯងដើម្បីបផ្តល់ឱកាសខ្លួនឯងទៅទទួលបាននឹងការងារល្អឬក៏យ៉ាងណាព្រឹកមិញទទួលសិក្ខាកាមទីក្រុមនឹងសិទីមេត្រីកិច្ចសំភារសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះក៏បានជិះមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងករណីនេះមានខ្ញុំសូដាវ័នរួមជាមួយនឹងវាគ្មិនកិត្តិយសសូមអរគុណនិងសូមគោរពលា